ព្រមជើងដល់ទឹកម៉ែបងប្អូនដែលមិនទាន់បានពិសាស្រាបៀរខារ៉ាបាវកុំភ្លេចណាស្រាបៀរខារ៉ាបាវចែកជ្រវល់ចែកពិតចែកខ្លាំងចែកធំបាទ ប្រទេសកម្ពុជា បានក្លាយជាទីសុបិនមួយ សម្រាប់ឧស្សាហកម្មស្រាបៀរ យើងចង់បានអតិថិជនថ្មី ដែលគាត់អត់ទាន់សាកល្បងញ៉ាំស្រាបៀរ ប៉ុន្តែសម្រាប់ខ្ញុំវិញ វាជាសុបិនដ៏អាក្រក់ ណយហាអូយមានចម្រៀងមួយដែលអរគុណ friend សុទ្ធតែទទួលបានការឧបត្ថម្ភពីស្រាបៀរទាំងអស់ បើសិនមានថ្ងៃហ្នឹងមែនល្អ ពេលដែលយើងចាក់ស្រាទៅអ្នកខ្លះគេប៉ះខ្លួនយើងប៉ះប្រពន្ធយើងអញ្ចឹងណាហើយថាអឺអូនឯងធ្វើការអញ្ចឹងអូនឯងចេញក្រៅមួយបងអត់ ក្តីសម័យខ្ញុំធំធេង ដែលមានអ្នកនយោបាយខ្លះបាទដែលជាមានសៀជាមួយនឹងភាគហ៊ុនជាមួយនឹងឧស្សាហករណ៍គ្រឿងសង្វឹងហ្នឹងបាទហើយដូច្នេះហើយគេយល់ថាជាឱកាសក្នុងការដែលគេរកបាទបានចំណេញច្រើនបាទ The country has descended into dictatorship. ពេលខ្លះខ្ញុំទទួលបានការគំរាមតាមទូរស័ព្ទនៅពេលដែលឪពុករបស់ខ្ញុំស្លាប់ខ្ញុំដឹងថាខ្ញុំត្រូវតែតស៊ូប្រឆាំងនឹងរឿងនេះការផ្លាស់ប្ដូរនឹងមកដល់គ្រាន់តែយូរឬឆាប់